ដោយថ្ងៃនេះជាថ្ងៃដ៏រងដំថ្ងៃទី18ខែកក្កដាឆ្នាំ2026ត្រូវថ្ងៃ4កើតខែទុតិយាសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570នៅក្នុងគណៈទៅនេះក៏ខ្ញុំបកណាទាំងពីរព្រះអង្គសូមលំអត់លំអោនកាយវិចាចិត្តនមស្ការប្រតិដៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1កែគឺព្រះពុទ្ធធម្មរតនៈ1កែគឺព្រះធម៌និងសង្ឃរតនៈ1កែគឺព្រះសង្ឃដែលជារតនៈដ៏រឹងដំប្រសើរខ្ពង់ខ្ពស់លើលោកនិងរកនៅរតនៈទាំងឡាយក្នុងលោកឲ្យស្មើចំពោះព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈនោះពុំមានឡើយនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូព្រះមេគុណខេត្តឧត្តរមានជ័យជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បង្គំព្រះអង្គគ្រូព្រះមេគុណខេត្តត្បូងឃ្មុំដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់នមស្ការចំពោះព្រះអង្គគ្រូព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គគ្រូចារិកាតាមវត្តដោយសេចក្តីជ្រះថ្លាហើយសូមនមស្ការចំពោះព្រះអង្គគ្រូព្រះវិន័យធម៌ខេត្តដ៏មានជ័យនិងជាព្រះអនុគុណក្រុងសំរោងខេត្តដ៏មានជ័យដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកក្នុងកម្មវិធីបុណ្យការប្រាក់សាមគ្គីនិងជាការបង្កើតនៅវត្តថ្មីណាញាតិញោមណាក៏កើតបង្កើតនៅវត្តថ្មីលើទឹកដីភូមិអណ្ដោតភូមិអណ្ដោតជ្រុំក៏ស្រុកពញាក្រែកខេត្តត្បូងឃ្មុំណាញោមណាក៏ដោយទឹកបតីដែលចេះថ្លាដល់ក្រៃលែងថ្ងៃនេះក៏ក្រោមការចង្អុលបង្ហាញរបស់សម្ដេចព្រះភិសិរីសកលធាមហាសង្ឃរាជាធិបតីកតេអតិបណ្ឌិតបូគ្រីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តិកានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងជាសម្ដេចព្រះប្រធានគណៈសង្ឃនាយកនៃគណៈធម្មយុត្តិកានិកាយនៃព្រះរាជាណាចក្រកម្ពុជាក្រោមព្រះចំណេះដ៏ពពកបំផុតបានចាត់តាំងព្រះអង្គគ្រូព្រះមេគុណខេត្តត្បូងឃ្មុំណាញាតិញោមណាក៏មកបង្កើតវត្តថ្មីនៅក្នុងទឹកដីនេះដូច្នេះនៅក្នុងថ្ងៃនេះក៏ឃើញថាជាការបង្កើតឡើងនៃកម្មវិធីបុណ្យការប្រាក់សាមគ្គីដើម្បីបានបច្ច័យសម្រាប់ជាវទិញដីធ្វើវត្តណាញាតិញោមក៏ថ្ងៃនេះក៏បន្តអំពីញាតិញោមស្ដាប់ប្រសង់ចម្រើនព្រះបរិត្តរួចចប់មកនៅឡើយតែសម្ដែងធម៌ទេសនាហើយធម៌ទេសនាថ្ងៃនេះមានចំនួន2ព្រះអង្គណាញាតិញោមណាក៏2ព្រះអង្គទី1អាត្មាភាពផែរិទ្ធីព្រះគ្រូចារិកាវត្តអូរអិលខេត្តបៃលិនណាញាតិញោមនិងជាព្រះប្រឡាត់កូនខេត្តគណៈធម្មយុទ្ធខេត្តបៃលិនឆ្ងាយអត់ញាតិញោមអទោះបីជាឆ្ងាយយ៉ាងណាក៏ដោយតែចិត្តមិនឆ្ងាយទេមែនទេញាតិញោមណាអចិត្តនៅតែនឹកគ្នារហូតដោយទឹកបតីព្រះអង្គគ្រូព្រះមេគុណនឹងលោកជាធម្មមិត្តក៏មិនអាចបំភ្លេចបានអនុស្សាវរីយ៍ច្រើនដូច្នេះទោះបីជាដល់កន្លែងណាក៏រត់ទៅជួបគ្នាដែរញាតិញោមមែនទេញាតិញោមក៏ព្រោះអាស្រ័យបុណ្យហើយព្រះអង្គគ្រូព្រះដ៏មានជ័យខាងខាងដ៏មានជ័យព្រះមេគុណក៏ដូចគ្នាសត្វធម្មមិត្តហើយបាននិមន្តមកពីឆ្ងាយឆ្ងាយដើម្បីចូលរួមនៅក្នុងកម្មវិធីបុណ្យការប្រាក់ដែលបង្កើតវត្តថ្មីនៅក្នុងទីនេះហើយក៏សម្ដែងធម៌ទេសនាមួយព្រះអង្គទៀតខ្ញុំស្គាល់ព្រះអង្គណាអត់ស្គាល់ទេខ្ញុំខេត្តឧត្តរមានជ័យគឺព្រះអង្គគ្រូអៀសុធាក៏ជាព្រះគ្រូចរិកាវត្តអូព្រាលនិងជាព្រះវិន័យធម៌ខេត្តគណៈធម្មយុទ្ធខេត្តឧត្តរមានជ័យនិងជាព្រះនុគុណក្រុងសំរោងខេត្តឧត្តរមានជ័យញាតិញោមណាសូមអនុមោទនាសត្វតលោកមានទូរទីឋានៈនៅក្នុងអឺមន្ត្រីសង្ឃដូច្នេះនៅក្នុងថ្ងៃនេះក៏បានការរាប់អានអំពីព្រះអង្គគ្រូព្រះមេគុណខេត្តត្បូងឃ្មុំបានរតនាអាត្មាភាពទាំងពីរព្រះអង្គនឹងសម្ដែងធម៌ទេសនាប៉ុន្តែជាទូទៅក្នុងការសម្ដែងធម៌ទេសនាគឺមានចោតឆ្លើយសួរគ្នាមានអញ្ចឹងញាតិញោមមកក៏ដោះស្រាយបញ្ហាកម្មផ្សេងផ្សេងចោតឆ្លើយគ្នាទៅវិញទៅមកឬក៏ខាងអាត្មានេះជាអ្នកសួរ ហើយព្រះគុណម្ចាស់ហ្នឹងជាអ្នកឆ្លើយប៉ុន្តែនៅក្នុងន័យហ្នឹងគឺមានថាព្រះមហាថេរនិងអនុថេរប៉ុន្តែដោយយើងទៅតាមពេលវេលាក៏ចិត្តទៅមុខហើយខ្ញុំកណាហ្នឹងក៏សូមតែងតាំងព្រះអង្គគ្រូជាអ្នកឆ្លើយចឹងទៅហើយខ្ញុំកណាអ្នកសួរទៅតាមបញ្ហាកម្មដើម្បីបកស្រាយនៅចំណោទរបស់ពុទ្ធបរិស័ទខ្លះៗដែលគាត់មានការងឿងឆ្ងល់ដល់ពេលវេលាខ្លីខ្ញុំកណាមិនបានសួរតែព្រមព្រមទេមិនញញោមណាពីព្រោះអីញញោមពីព្រោះលោកព្រមតាំងពីដើមហ្នឹងញោមណាបងព្រមទេមិនដែលមកពីបងមានជ័យដល់ហ្នឹងញោមអូតែតែព្រមហើយហើយអញ្ចឹងហើយខ្ញុំកណាហ្នឹងបួសមុនតែខ្ញុំកណាមានការបួសមុនគុលចាស់បួសក្រោយធម្មតាអ្នកបួសមុនសួរអ្នកបួសក្រោយណាញញោមក៏គេទៅរកគ្នាទៅវិញទៅមកប្រសងអាងភាសាលោកយាយលោកតាអាងអាយុអញ្ចឹងអាត្មាភាពភាសាមុនលោកអញ្ចឹងសួរលោកហើយមិនអញ្ចឹងញោមណាអញ្ចឹងចាំស្ដាប់មើលតើនៅក្នុងពេលហ្នឹងពីរព្រះអង្គសម្ដែងធម៌អីនឹងឯងហើយមានផលសំណាងញោមទៅបានជួបគ្នាទេពីរអង្គហ្នឹងខ្ញុំបៃលឿនផងដល់មានជ័យអផ្សេងផ្សេងគ្នាដល់មកដល់ជួបគ្នានៅខេត្តត្បូងឃ្មុំអណាត់គ្នាញោមដោយប្រព្រឹត្តទៅនៅក្នុងពេលនេះខ្ញុំកណាសូមប្រកេនសំណួរដល់ព្រះអង្គគ្រូដែលជាព្រះអនុថែដើម្បីបកស្រាយចម្ងល់របស់ពុទ្ធបរិស័ទតកតងអំពីរឿងអឺប៉ុនហ្នឹងយើងដឹងហើយពីព្រោះប៉ុនហ្នឹងនាំមកនូវសេចក្តីសុខព្រោះណាណាក៏ដឹងថាប៉ុនហ្នឹងនាំមកនូវសេចក្តីសុខដែរបើមិនចឹងមិនប្រឹងធ្វើប៉ុនទេញាតិញោមណាក៏សិតតែដឹងថាប៉ុននាំមកនូវសេចក្តីសុខប៉ុន្តែខ្ញុំកណាចង់ដឹងអំពីរឿងប៉ុនទិញដីសម្រាប់កសាងវត្តតើនៅក្នុងពុទ្ធសាសនានេះអ្នកណាដែលប្រគេនដីវត្តហ្នឹងមុនគេហើយសូមបកស្រាយហើយពជាពរាយសេចក្តីនៃពធឲ្យបានបោះក្បាលពុទ្ធបរិស័ទនៅក្នុងចំណោមព្រះអ្នកណាប្រគេនដីសម្រាប់កសាងវត្តមុនគេហើយការកសាងដីនេះមានអានិសង្សយ៉ាងណាដើម្បីញាតិញោមគាត់ស្ដាប់ផងនៅក្នុងការជ្រះថ្លានៅក្នុងការចូលរួមជាដីសម្រាប់ដាក់វត្តកសាងវត្តនៅក្នុងឱកាសនេះសូមរដ្ឋនិមន្តសូមអនុមោទនា អនុមោទនានមត្ថុរតនតយសៈវណ្ដាមិទូព្រះបង្គំខ្ញុំគុណាម្ចាស់សូមកំបងពងអញ្ជលីលើខាថាទាំងពីរនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍ដោយសេចក្តីគោរពក្រៃលែងសពសពកាលសូមអនុញ្ញាតក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូប្រមេគុណខេត្តត្បូងឃ្មុំដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងបំផុតនិងសូមអនុញ្ញាតក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធឧត្តរមនីអឿសំអាងព្រះជាគណៈថ្នាក់កិត្តិយសនិងជាព្រះវិជ័យធម្មាភិរៈប្រមេគុណគណៈធម្មយុតិកនិកាយខេត្តឧត្តរមានជ័យដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងបំផុតសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូឧត្តមធម្មោគុណបន្មៃប្រធមធគុណព្រះលេខាគុណព្រះជំនួយការព្រះវិន័យធម៌អនុគុណប្រធមធម៌អនុគុណនិងព្រះអង្គគ្រូគ្រប់គ្រប់ព្រះអង្គទាំងអស់ប្រធារានុធិរៈគ្រប់គ្រប់ព្រះអង្គដែលមានប្រវត្តិមានដ៏ឧត្តមឧត្តមក្រៃលែងបំផុតក្នុងការនិមន្តចូលរួមនាឱកាសពេលនេះដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងនិងសូមឱកាសក្រាបថ្វាយបង្គំព្រះអង្គគ្រូប្រជាប្រទេសប្រជានិយមផៃរដ្ឋីព្រះជាគណៈថ្នាក់កិត្តិយសព្រះបល័កគុណខេត្តនិងព្រះអង្គគ្រូជាព្រះចៅអធិការវត្តអូរ៉ាអល់ខេត្តបៃលិនដោយសេចក្តីគោរពជ្រះជ្រែងលែងបំផុតសូមធ្វើសមានចិត្តរាប់អានចំពោះលោកអាជ្ញាធរដែនដីមន្ត្រីរាជការគ្រប់ស្ថាប័នទាំងអស់លោកយាយលោកតាលោកអាចារ្យសធម្មវិចារទេសសាចារញាតិញោមពុទ្ធបរិស័ទចាស់ក្មេងទាំងអស់ដែលមានប្រវត្តិមាននិងវត្តមាននាសយនហសម័យកាលពេលនេះផងដែរផោសាធវឲ្យញាតិញោមពុទ្ធបរិស័ទលោកអ្នកសាពបុរសប្រុសស្រីទាំងអស់លោកបានជ្រាបនិងយល់ដឹងច្បាស់ជាពិសេសញាតិញោមបានទទួលនៅប្រូក្រាមអំពីលោកអាចារ្យគណៈកម្មការក៏ដូចជាព្រះអង្គគ្រូប្រមេគុណបានផ្សព្វផ្សាយអំពីកម្មវិធីបុណ្យរបស់ផងយើងញាតិញោមកម្មវិធីបុណ្យការប្រាក់ដើម្បីប្រមូលបច្ច័យកសាងវត្តថ្មីឬជាដីបង្កើតវត្តថ្មីមិនចឹងញាតិញោមណាហើយបង្កើតវត្តថ្មីហ្នឹងញាតិញោមហើយតាមធម្មតាចនិច្ចការទេញាតិញោមណាញាតិញោមមិនខុសពីញាតិញោមដែលទៅរៀបចំអាពាហ៍ពិពាហ៍ឬការឲ្យថ្មីថ្មីទៅញាតិញោមណា ខ្វះខាតសពគ្រប់អន្លើអញ្ចឹងទេឃើញថ្ងៃនេះញាតិញោមអញ្ជើញចូលរួមមកពីថ្ងៃមិញអាត្មាថាច្រើនគួរសមដល់មែនទេទៅយកខាងទំនុកជ្រៃខាងមេមុតឯណាញាតិញោមនៅខាងយើងតាមមកមិនដឹងណាញោមណាមែនណាហើយក៏ចាំព្រឹកយ៉ាងណាទេព្រះអង្គគ្រូក៏មេគុណមានធរណិកាទៅចេះអាត្មាសួរចុះស្អែកលោកគ្រូបានចង្ហាន់មកពីណាថាពឹងចានស្រាក់ញាតិញោមណាដាក់មកកតោមកកតោយកមកចឹងណាញោមហើយហើយចង្ហាន់ប្រសងទៅ3តុកឥឡូវនេះមិនតាន់នឹងឆាន់ផងលោករត់ចង់អស់ហើយញោមអថ្មីកន្លែងថ្មីចឹងណាញោមណាអនឹងមិនក្រទេក៏ប៉ុន្តែវាទល់ចឹងហ្នឹងហើយហើយញាតិញោមឃើញជាក់លាក់ហើយប៉ុន្តែអាត្មាមុននឹងទទួលការតែងតាំងមុននឹងចូលនៅខ្សែអាតនៃការសម្ដែងពធទេសនាអញ្ចឹងណាញោមណាសូមបានពរញាតិញោមគិតដល់ប្រសងផងភ្លើងមិនតាន់មានហើយចិត្តដល់ចូលវស្សាណាញោមណាមានសទ្ធាទិញទៀនប្រគេនប្រសងមកគូឬពីរគូទៅចឹងណាញោមហ្នឹងហើយញាតិញោមយើងគេទាំងអស់គ្នាដឹងហើយមកមើលទីនេះឃើញជាក់ជាក់លាក់អត់មានបំភ្លៃឬថាការជប់និពន្ធអីទេឬ AI ក៏អត់ដែរណាញាតិញោមគឺអត់តែម្ដងអញ្ចឹងញាតិញោមយើងយើងទៅតែនេះហ្នឹងហើយកុំភ្លេចណាញោមអណាអាណិតលោកផងកូនគេកូនយើងតាណាមកបួសកូនញោមទាំងអស់ហើយជួយទ្រទ្រង់លោកចេះណាញោមបានដល់សួរលោកគ្រូតាមអីមិនអីចានឆ្នាំងស្លាបព្រាប្រហុកបជ័យមើលខ្ទឹមសំខាន់ណាញាតិញោមអាហ្នឹងដោះស្រាយរាល់ថ្ងៃណាយើងមើលរំលងបានតែយើងមិនអាចភ្លេចបានទេតោះហ្នឹងញាតិញោមកុំភ្លេចចានស្លាបព្រានេះនៅខ្វះច្រើនណាស់ណាកុំអាងឲ្យជួលគេអាងឲ្យជួលគេដែលវត្តប៉ុណ្ណឹងហើយវត្តមានប៉ុណ្ណោះក៏អត់មានណាញាតិញោមសំខាន់ណាញាតិញោមគិតមើលមែនតើណាជួយលោកផងមានបងប្អូននៅឆ្ងាយនៅចិត្តក៏ដោយជួយអំពាវនាវប្រាប់បន្ថែមណាញោមណាជួយហែបការប្រាក់ទី1បានបច្ច័យយ៉ាងណាជួយសងគេហើយព្រះអង្គគ្រូក៏មេគុណព្រះអង្គខ្លួនផ្ដើមក្រងព្រះរាជតម្រិះដល់ពងពោះរបស់សម្ដេចព្រះមហាសង្ឃរាជចៅម្ចាស់ណាដែលព្រះអង្គប្រោះប្រទានចង្អុលបង្ហាញមកឲ្យមកអភិវឌ្ឍចិត្តភូមិចិត្តស្រុកញាតិញោមមែនមែនណាញោមអហើយកុំប្រកាន់ព្រះអង្គអង្គនេះព្រះអង្គចេះព្រះអង្គចន់ណាញាតិញោមសូមបិណ្ឌបាតប៉ុណ្ណឹងឯងតោះណាញាតិញោមហ្នឹងហើយមុនចូលខ្សែអតិពធការឆ្លើយតបនៅការតាំងនាមនៅការសួររបស់ព្រះមហាកាសពញោមញាតិពុទ្ធបរិស័ទលោកអ្នកសាស្ត្របុរសប្រុសស្រីទាំងអស់លោកបានស្ដាប់នៅព្រះដីការបស់ព្រះអង្គគ្រូព្រះមហាកាសពដែលព្រះអង្គបានមានធរដីការៀបរាប់យ៉ាងច្រើនជីវិតថារៈដែលច្រើនហើយបងសួរក៏ដូចជាការតាំងនាមនៅវិសេសនាមដល់ខ្ញុំកណាអាត្មាភាពដែលជានាមធម្មតាសពថ្ងៃជាបកតិនាមហ្នឹងឲ្យទៅជាវិសេសនាមហើយប្រគុណម្ចាស់ព្រះអង្គជាព្រះមហាថែក៏ព្រះអង្គមានតួនាទីដល់វិសេសវិសាលនៅក្នុងព្រះពុទ្ធសាសនាដែរឲ្យឈ្មោះថាពុទ្ធចក្រថែមានន័យថាប្រធេរៈដែលលោកនៅការចោតដណ្ដឹងសួររាល់អបស្នាកម្មបញ្ហាកម្មដតីដតីដែលតេតិននៅក្នុងបុណ្យនេះក្តីនៅកម្មវិធីនេះក្តីដែលយើងកំពុងប្រព្រឹត្តធ្វើឲ្យពនាមថាជាព្រះមហាធរៈឬពុទ្ធចក្រថែហើយខ្ញុំបរាអាត្មាភាពណាវសាខ្ចីការបួសក្រោយព្រះអង្គប្រសិទ្ធនាមឬតាំងនាមឲ្យនៅក្នុងព្រះពុទ្ធសាសនាឲ្យឈ្មោះថាជាអនុធរៈឬវិសាចកថែមានន័យថាអ្នកដែលបន្តបន្ទាប់ភ្ជាប់ណាតតគ្នាមកហើយសំណួររបស់ព្រះមហាថែដែលព្រះអង្គបានចោទដណ្ដឹងសួរឲ្យខ្ញុំគណៈអាត្មាភាពធ្វើជាសុភវិនិច្ឆ័យឬការសម្ដែងពធទេសនាជាធម្មរសនាការពេលនេះព្រះអង្គចោទដណ្ដឹងសួរខ្ញុំគណៈអាត្មាភាពបកស្រាយជាធម្មបរិយាយអំពីកម្មវិធីបុណ្យការប្រាក់រស្មីសាមគ្គីនិងអានិសង្សនៃបុគ្គលដែលជ្រះថ្លាជាប្តីកសាងវត្តថ្មីអញ្ចឹងណាញាតិញោម ឬវត្តចាស់ក្តីដែលបានជាដីចូលណាញាតិញោមចូលកសាងហើយលោកសួរមកទៀតថាក្នុងនោះនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ណាញាតិញោមតើមាននរណាខ្លះដែលជាអ្នកឧបថាមាននរណាខ្លះជាអ្នកកសាងញាតិញោមកសាងវត្តនៅក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផន្តេទរៈបពុតប្រគុណម្ចាស់ដ៏ចម្រើននៅក្នុងសម័យកាលដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងព្រះអង្គគង់ធរមាននៅឡើយមានបុគ្គលពីររូបដ៏ឆ្នើមដែលបានកសាងដែលបានធ្វើតម្កល់ទុករហូតនាពេលបច្ចុប្បន្នកាលរហូតមានឯកសារសំណេរចរិតចាទុកជាប្រវត្តិសាស្ត្រក៏ដូចជាឯកសារសំណេរសម្រាប់ឲ្យយើងសិក្សារៀនសូត្ររហូតនាបច្ចុប្បន្នកាលនេះផងដែរគឺទី1គឺនាងវិសាខាទី2អនាថបណ្ឌិតកសេដ្ឋីដែលជាសេដ្ឋីអសេដ្ឋីដែលមានទ្រព្យសម្បត្តិដ៏ច្រើននៅក្នុងព្រះពុទ្ធសាសនាទេណាញាតិញោមពុទ្ធបរិស័ទទាំងអស់បានសិក្សានិង review ឡើងមកវិញហើយទាក់ទងអនាថបណ្ឌិតកសេដ្ឋីជាសេដ្ឋីដែលលះបង់ទ្រព្យសម្បត្តិណាញាតិញោមអត់ស្ដាយអត់សំណោះទេហើយជ្រះថ្លាជឿជាក់នៃគុណព្រះរតនត្រ័យនឹងឯងជឿជាក់ដោយស្មោះអស់ពីចិត្តពីថ្លើមមិនរុញរាទេគេហៅថាអចលអចលសទ្ធាណាញាតិញោមសទ្ធានឹងមិនណែមិនមិនមិនបានដែលរង្គើមិនបានធ្លុះធ្លាយតាណាឡើយដោយអ្នកប្រាជ្ញលោកសម្ដែងថាបថវងបភាសោនៅក្នុងយាននេះវែជាដើមណាប្រៀបបានបីដូចជាសសរដែលបោះជាប់ទៅក្នុងពធរណីដ៏មុតដោយជ្រៅទោះបីជាភ្លៀងស្គាល់ខ្យល់បក់មកក៏មិនរលំមិនដួលដែរយ៉ាងណាមិញខ្ញុំប្រកាសណាសូមទាញរឿងអនាថបណ្ឌិតដោយខ្លីដែលមានអត្ថន័យណាបច្ចៈពុទ្ធប្រកេដល់ប្រធេរៈជាព្រះមហាកាសពនិងប្រគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទយាយតាទាំងអស់បានជាទីសំណាប់ផងដែរនិយាយអំពីអនាថបណ្ឌិតកសេដ្ឋីញាតិញោមជ្រះថ្លានៅក្នុងព្រះសាសនាខ្លាំងណាស់ទៀតណាជ្រះថ្លាដល់មែនទែនរហូតដល់ទេពតាថែរសាណាញាតិញោមនៅផ្ទះនោះក៏ហាមឃាត់ថាបបិទ្ធលោកម្ចាស់ហើយលោកម្ចាស់អត់ទ្រព្យសម្បត្តិពីឃ្លាំងរលីងហើយគ្មានសល់អ្វីឡើយអញ្ចឹងទេលោកម្ចាស់កំណៅយូរអីកាលណាបើលោកបកម្ចាស់បរិច្ចាគទៀតលោកម្ចាស់ប្រកាសជាគ្មានទ្រព្យសម្បត្តិនៅទេលោកហូបបាយជាមួយនឹងជ្រូកមួយញងណាញោមណាជ្រូកមួយញងជាមួយនឹងចុងកបរិភោគរហូតដល់អស់ណាហើយលោកនៅតែជឿជាក់បានណាលោកនៅជ្រះថ្លាលោកមិនជឿចំពោះអរុក្ខទេវតាថែរក្សាទេក៏បណ្ដេញចេញទៅញាតិញោមបណ្ដេញអរុក្ខទេវតាហ្នឹងញាតិញោមនៅក្នុងគម្ពីរដីកាធម្មបទក្តីនៅក្នុងគម្ពីរដីកាថកថាក្តីលោកបានសម្ដែងថារហូតដល់ទេប្រាលោកគ្មានកន្លែងជ្រកគ្មានកន្លែងនៅណាញាតិញោមរហូតដល់ថ្វាយបង្គំសូមព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដើម្បីសុំកន្លែងនៅវិញកន្លែងជ្រកកោនវិញបាទជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាមនាទេប្រាចូលអ្នកទៅខមាទោសចូលអ្នកទៅសុំណាអំពីសំណាក់អនាថបណ្ឌិតកសេដ្ឋីចោះហើយចូលអ្នកទៅសុំចោះតថាគតមិនអាចអនុញ្ញាតឬជួយបានទេអ្វីដែលសំខាន់គឺអ្នកចូលជ្រះថ្លាចូលអ្នកបំពេញណាគោរពយ៉ាងណាចំពោះសេចក្តីល្អរបស់អនាថបណ្ឌិតដែលបានជ្រះថ្លាជាពិសេសបានចំណាយទ្រព្យធនដ៏ច្រើនហើយបានលះបង់ទ្រព្យសម្បត្តិជាទ្រព្យសម្បត្តិមានវិញ្ញាណក្តីអត់វិញ្ញាណក្តីបរិច្ចាគធ្វើទានចំពោះស្មោងជាចកជាពិសេសគឺចំពោះវត្តអារាមតែម្ដងចំពោះព្រះសាសនាតែម្ដងការគោរពតែម្ដងជាទីមួយជាអ្នកមានដេជានុភាពច្រើនញាតិញោមណាបុគ្គលអ្នកដែលជាខ្លាគោរពមានការជាដីមានការកសាងវត្តអារាមជាអ្នកសម្បូរដូចជាទី2ជាអ្នកសម្បូរទៅដោយបរិវារទាំងតនេះញាតិញោមអានិសង្សទី2បរិវារទី3យុស័កតនៈទុនទីទាំងឡាយតនេះញាតិញោមហើយមួយទៀតលោកសម្ដែងថាប្រសិនណាបើបុគ្គលនោះជ្រះថ្លាកសាងហើយទ្រព្យសម្បត្តិក្តីឬថាទៀតនឹងស្លាប់ក្តីមិនបង្វែងមិនភ្លាំងផ្លាត់ មិនបកគេហៅថាមិនមានឧមត្តកាសៈមានវេទនាគ្របសង្កត់គឺអត់ដាច់ខាតដោយនន្តយៈឧបាសកជាដើមដែលជ្រះថ្លានៅក្នុងព្រះសាសនាទេវតាបនៅរាជរដ្ឋមកចាំទទួលជាដើមទៅណានេះអានិសង្សហ្នឹងចុងក្រោយលោកសម្ដែងថាបុគ្គលនោះឯងបើស្លាប់អស់ជីវិតទៅបើកើតជាមនុស្សជាឧត្តមឧត្តមប្រសើរដល់ក្រៃលែងបើកើតជាមនុស្សឬទេវតានឹងមានរស្មីដូចជានឹងអនាគតជាតិបុគ្គលនោះឯងនឹងបានសម្រេចនូវគុណធម៌ដល់ប្រសើរជនខ្ពស់រួចចាក់ទុកទាំងពួងដោយការជ្រះថ្លានិងការបានបំពេញបុណ្យកុសលនេះឯងសូមអនុមោទនាការសម្ដែងរៀបរាប់មានប្រមាណប៉ុណ្ណេះសូមប្រគេនដល់ប្រធារៈជាព្រះមហាថែសូមមេត្តានិមន្តជ្រាបសូមអនុមោទនា កណាសាធុសាធុសាធុណាអរគុណអង្គព្រះអនុថែដែលបានសម្ដែងពធដល់យ៉ាងមានអត្ថន័យខ្លឹមសារណាញាតិញោមណាអញ្ចឹងនៅក្នុងការដែលយើងបានជាដីសម្រាប់ដាក់វត្តនេះគឺជាបុណ្យមួយដ៏ធំណាស់ដែលយើងបានកសាងវត្តនៅក្នុងសម័យពុទ្ធកាលពេលព្រះអង្គត្រាស់ដឹងនៅក្នុងបឋមពោធិកាលកាលដំបូងព្រះអង្គបានទទួលដីអំពីក្រុងរាជក្រឹសគណៈព្រះបាទពុំវិសារាជាដែលព្រះអង្គបានជ្រះថ្លាចំពោះគុណនៃព្រះរតនត្រ័យបានថ្វាយនៅឧទ្យានដើម្បីកសាងវត្តហៅថាឧទ្យានលុំពិនីញាតិញោមបានកសាងវត្តហៅថាវត្តវេលវ័នព្រៃឫស្សីបានកសាងវត្តទាំងមុនគេក្នុងពុទ្ធសាសនាបន្តមកទៅបានកសាងលោកតានបណ្ឌកសេដ្ឋីបានជាវដីណាដែលយកមាសនឹងជាវដីក៏ក្រាលមាសអស់មាសនឹងចំនួនច្រើនសន្ធឹកសន្ធាប់ដោយទិញដីអំពីស្ដេចចេតហ្នឹងក៏ទិញដីហ្នឹងខាងម្ចាស់ដីគេថាបើសិនអ្នកចង់បានដីកសាងវត្តអ្នកឯងយកមាសនឹងមកក្រាលមកណាញាតិញោមណាបើអញ្ចឹងគាត់ជ្រះថ្លាញាតិញោមមិនងាយទេរកបុគ្គលជ្រះថ្លាដូចគាត់ណាបានជាអទេសនាមឈ្មោះគាត់ដល់សពថ្ងៃនឹងឯងគាត់យកមាសពីឃ្លាំងបើកឃ្លាំងមាសទាំងអស់ក្រាលលើផែនដីឆ្អិនឆ្អៅក្រហមពេញទៅនឹងពេលហ្នឹងក្រាលក្រាលទៅបានស្ដេចចេតម្ចាស់ដីហ្នឹងគេថាបើសិនថាកសាងទៀតទិញទៀតប្រកាសជាអស់ហើយចឹងក៏សុំដាក់ប៉ុណ្ណឹងហើយក៏សុំចូលរួមកសាងវត្តហ្នឹងដែរប៉ុន្តែដាក់ឈ្មោះគាត់ឈ្មោះថាវត្តចេតពន្ធជាអារាមរបស់អនាថបណ្ឌកសេដ្ឋីអញ្ចឹងវត្តចេតពន្ធហ្នឹងគឺឈ្មោះម្ចាស់ដីឈ្មោះចេតមួយឈ្មោះពន្ធមួយអញ្ចឹងដាក់ចេតពន្ធហើយជាអារាមរបស់អនាថបណ្ឌកសេដ្ឋីអារាមនោះប្រែថាជាទីរីករាយជាទីចេះថ្លានៅក្នុងការបំពេញបុណ្យកុសលហើយលោកយាយវិសាខាបានកសាងវត្តពុទ្ធិរាមនៅក្បែរហ្នឹងដែលជាវត្តរបស់ព្រះនិខុនីហ្នឹងបាននៅក្បែរវត្តចេតពន្ធនឹងដែរបានកសាងនៅបុគ្គលឆ្នើមឆ្នើមក្នុងពុទ្ធសាសនាជាដើមទៀតកសាងវត្តនឹងច្រើនបានចូលដីសម្រាប់កសាងវត្តណាញាតិញោមណាក៏ដូច្នេះសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ចេះថ្លាត្រេកអរអនុមោទនានៅក្នុងការដែលយើងបានចូលរួមជាដីមួយការ៉េពីរការ៉េក្តីក៏បុណ្យកុសលនឹងបានច្រើនក៏ប្រមាណមិនបានណាញាតិញោមណាសូមអនុមោទនាចឹងដោយពេលវេលាហ្នឹងខ្លីប៉ុណ្ណឹងចុះកុំឲ្យវែងឆ្ងាយដោយអាត្មាភាពហ្នឹងនិមន្តទៅខេត្តបៃលិនវិញទាំងយប់ហ៎ញោមអចឹងហើយចប់កម្មវិធីហ្នឹងត្រូវនិមន្តទៅទាំងយប់ចឹងឆ្ងាយចឹងហើយអាត្មាភាពហ្នឹងសម្ដែងធម៌ទេសនាប្រមាណប៉ុណ្ណឹងចុះហើយទាំងពីរព្រះអង្គមុននឹងបញ្ចប់ធម៌ទេសនាសូមប្រគេនបុណ្យកុសលព្រះអង្គគ្រូព្រះមេគុណខេត្តត្បូងឃ្មុំព្រះអង្គគ្រូព្រះមេគុណខេត្តដ៏មានជ័យជាបិតាសង្ឃទាំងពីរព្រះអង្គព្រមទាំងសហការីព្រះមេគុណសហការីព្រះអនុគុណហើយប្រគេនបុណ្យកុសលព្រះអង្គគ្រូយាសុធាជាធម្មមិត្តសម្លាញ់ស្មាភាពក៏ទៅបីដល់ទីឡែងកន្លែងណាក៏ដោយក៏មិនងាយបែកគ្នាដែរញោមទៅឲ្យឆ្ងាយទេញោមណាក៏ពីខេត្តដ៏មានជ័យបៃលិនមិនចិត្តទេញោមហើយមកជួបគ្នាត្បូងឃ្មុំទៀតណាញោមណាកេនពោសូមឲ្យសុខភាពល្អជំរាបយឺនយូរដើម្បីទេសនាចែកជូនបរិស័ទទាំងអស់តទៅទៀតហើយសូមជូនបុណ្យកុសលដល់ញាតិញោមប្រុសស្រីលោកតាលោកយាយទាំងអស់ដែលបានអញ្ជើញមកក្នុងឱកាសនេះសូមជូនបុណ្យកុសលប្អូនស្រីស្មូតវិញផងព្រោះយ៉ាងពីរោះណាសូមឲ្យសម្លេងនេះកាន់តែពីរោះហើយមានបញ្ញាច្រើនហើយសូមជូនបុណ្យកុសលញាតិញោមកុំបីគ្លៀងគ្លាឡើយសូមអនុមោទនា អនុមោទនាបុណ្យសូមឲ្យបានรู้ចាក់ទុករោគព្រះអង្គគ្រប់គ្នាអស់លោកអើយ។